សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel Pithet ហើយថ្ងៃនេះខ្ញុំសូមណែនាំកម្មវិធីមួយសម្រាប់ឲ្យអ្នកនរគ្នាដែលចូលចិត្តលេងហ្គេមជាមួយនឹងប្រព័ន្ធប្រតិបត្តិការ Android កម្មវិធីដែលមានឈ្មោះថា UU Booster ហើយយើងបើកវាកម្មវិធីនេះគឺវាសម្រួលដល់ការលេងហ្គេមអ្នកនរគ្នាដោយវាផ្លាស់ប្ដូរ VPN ហើយធ្វើឲ្យអ៊ីនធឺណិតលឿនហើយបិទ pop up alert ដូចជា message ឬក៏ call បិទតែម្ដងអត់ឲ្យរំខានដល់ការលេងហ្គេមទេអញ្ចឹងនេះឥឡូវយើងក្នុងនេះយើងមានតែហ្គេម PUBG ទេអញ្ចឹងយើងអាច add ហ្គេមបន្ថែមនេះឃើញ add បានច្រើនមែនតើចាំចំពោះវិធីប្រើគឺនេះឥឡូវយើងសាកមើល AC PUBG AC ខ្ញុំបោះចុចលើបោះមកហើយ continue នេះឥឡូវវាចេញបែបផ្ទាំងបែបនេះយើងយកអានេះមក connect វាបដូរ VPN វាមិនមែនបដូរឲ្យយឺតទេគឺបដូរទៅលឿនតែម្ដងនេះហើយប្រហែលជា PUBG នេះក៏ប្រហែលជា update ដែរព្រោះខ្ញុំអត់ដែរបានបើកវានៅក្នុងហ្នឹងឯងអត់ដឹងថាវាដេកបានអត់ទេហើយវាធ្វើឲ្យហ្គេមយើងដើរស្មូតល្អវាលឿននិយាយទៅអត់តាក់ទេអ៊ីនធឺណិតក៏លឿនល្អដែរអញ្ចឹងហើយខ្ញុំសូមណែនាំអ្នកនរគ្នាដែលចូលចិត្តលេងហ្គេមធ្វើឲ្យ CPU ក៏វាល្អដែរធ្វើការធ្វើការនៃ CPU និង RAM ហ្នឹងវាលូនល្អវាអត់តាក់អ៊ីនធឺណិតក៏អត់តាក់អញ្ចឹងវាល្អសម្រាប់អ្នកដែលលេងហ្គេមដូចជា PUBGBanglory នេះរំដៅហ្គេមដែលស៊ីអ៊ីនធឺណិតខ្លាំងអញ្ចឹងនរនេះលេងអត់បានទេខ្ញុំគាត់ធ្វើការសាកល្បងឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងឲ្យយើងបែកមកវិញនៅសារតាខ្ញុំអត់មាន login អីចូលទេខ្ញុំគឺកាក់បែកតែម្ដងយើងចូលទៅ app របស់យើងវិញបន្ទាប់ពីយើងលែងចង់លេងវាដែរយើងចុចត្រង់កន្លែងនេះ next speed មានថា ping គឺ38 ms ហើយ improve គឺ 82% និង loss 0% ហើយនេះគឺកំពុងតែធ្វើការបោះបងហ្គេមនឹងឲ្យលឿនចាំបើសិនជាអ្នកនរគ្នាមិនចង់លេងវាទេយើងសម្រាប់ពេលលេងយើងអាចបិទវាបានឲ្យ stop boss នេះបិទវាវិញមកគឺជាការស្រេចហើយនេះហ្គេមដែលអ្នកនរគ្នាអាចបោះវាបានគឺមានច្រើនមែនទែនមិនថាតែហ្គេមនឹងទេគឺហ្គេមដែលអ្នកនរគ្នាដែលឡើងនៅក្នុងទូរស័ព្ទដៃរបស់អ្នកវានឹងបង្ហាញនៅទីនេះនេះគឺហ្គេមតែមួយទេប៉ុន្តែវាបង្ហាញអាស្រ័យលើនេះគឺ PUBG Mobile AS គឺ AC Server AC ហើយ US គឺ USA ហើយនឹង EU គឺអឺរ៉ុបហើយនេះគឺ PUBG version test ទីមីគឺ version ចិនមានឯនេះចានេះគឺ KR ការ៉េនឹងជប៉ុនអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងទេបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តកុំភ្លេចជួយ Subscribe ហើយដាក់រូបកដាំងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីពីខ្ញុំហើយចាំជួបខ្ញុំនៅវីដេអូក្រោយទៀតបាយបាយ